មួយឆ្នាំដែលកន្លងទៅនេះអ្នកខ្លួនឯងប្រកាសជាដឹងច្បាស់ហើយថាខ្លួនឯងមានចំណុចអវិជ្ជមានអ្វីខ្លះដែលគួរតែកែប្រែក្នុងឆ្នាំថ្មីខាងមុខនេះដើម្បីស្ដារអនាគតខ្លួនឯងឲ្យបានល្អប្រសើរឡើងវិញដូច្នេះថ្ងៃនេះយើងនឹងលើកឡើង12ចំណុចដែលអ្នកគួរតែដឹងនិងកែប្រែឡើងវិញឬគួរតែបញ្ឈប់ទៅនៅទម្លាប់ទាំងអស់នេះបើចង់ឲ្យខ្លួនឯងមានអនាគតល្អមានលុយមានឡានមានផ្ទះជារបស់ខ្លួនឯង1. ឈប់ធ្វើខ្លួនផ្ដេសផ្ដាសនិមមដល់ពេលហើយអ្នកមិនមែនជាកូនក្មេងឬអាយុតិចទៀតនោះទេអ្នកគួរតែចេះរៀបចំខ្លួនឲ្យសមជាមនុស្សធំដឹងក្តីនិងចេះគិតឲ្យបានច្រើនជាងមុន 2. ឈប់ខ្វល់ពីមនុស្សដែលមិនឲ្យតម្លៃយើងកុំខ្វល់ពីអ្នកដទៃច្រើនពេកជាពិសេសមនុស្សដែលតែងតែមិនឲ្យតម្លៃអ្នកដោយកុំទៅយកចិត្តទុកដាក់ជាមួយគេព្រោះវាពិតជាធ្វើឲ្យអ្នកលែងមានតម្លៃទៀតហើយ3. ឈប់តាមខែអ្នកណាជ្រុលហួសហេតុពេកកុំតាមខែតាមហួងហែងនរណាម្នាក់ខ្លាំងពេកសូម្បីតែគូហ្វឹងហ្វាក៏ដោយព្រោះវាអាចនាំឲ្យគេធុញណាមួយវាធ្វើឲ្យយើងលែងមានពេលវេលាមកមើលថែយកចិត្តទុកដាក់ជាមួយខ្លួនឯងទៀតផង 4. ឈប់ខ្ជិលច្រអូសអ្នកគួរតែមានទម្លាប់ល្អឡើងវិញកុំខ្ជិលពេកការងារណាអាចធ្វើបានគួរតែធ្វើភាពខ្ជិលអាចធ្វើឲ្យអ្នកមានជំងឺបាក់ទឹកចិត្តទៀតផងហើយធ្វើកិច្ចការអ្វីក៏មិនបានសម្រេចដែរ5. ឈប់ស្រឡាញ់អ្នកណាជាងខ្លួនឯងការស្រឡាញ់គេខ្លាំងពេកនឹងធ្វើឲ្យអ្នកលែងចេះស្រឡាញ់ខ្លួនឯងបាត់បង់ភាពម្ចាស់ការលើខ្លួនឯងហើយលែងចង់ធ្វើអ្វីទាំងអស់រហូតដល់គិតថាបើគ្មានគេខ្លួនឯងក៏នឹងលែងមានអ្វីដែរ 6. ឈប់ដើរលេងប៉ោឡែការដើរលេងប៉ោឡែតើមានអនាគតមកពីណាធ្វើការក៏មិនជាប់លាប់ដែរដូច្នេះគួរតែរកការងារណាធ្វើឲ្យបានច្បាស់លាស់ហើយការមានការងារមានទំនួលខុសត្រូវអ្នកនឹងដឹងថាពេលណាគួរដើរពេលណាគួរតែធ្វើការ 7. ឈប់ទន់ចិត្តឈប់អន់ចិត្តផ្ដេសផ្ដាសកុំទន់ចិត្តជាមួយនឹងនរណាម្នាក់ខ្លាំងពេកព្រោះចិត្តទន់ពេកគេក៏ធ្វើបាបខ្លាំងណាស់ដែរហើយក៏កុំពូកែអន់ចិត្តពេកមនុស្សខ្លាំងពូកែគេមិនទៅចំណាយពេលអន់ចិត្តអន់ថ្លើមនឹងអ្នកណានោះទេដូច្នេះគួរតែយកពេលនោះមកពង្រឹងខ្លួនឯងវិញល្អជាង 8. ឈប់ប្រកាន់គំនិតថាខ្លួនឯងពូកែជាងគេការប្រកាន់គំនិតថាមានតែខ្លួនឯងពូកែជាងគេឆ្លាតជាងគេវាជាការបិទសិទ្ធិបិទការអភិវឌ្ឍខ្លួនឯងព្រោះតែអ្នកគិតថាអ្នកផ្សេងអន់ដូច្នេះអ្នកនឹងខាត់បងធំព្រោះតែអំណួតរបស់ខ្លួនឯង 9. ឈប់ងប់ងល់នឹងអតីតកាលមិនថាជារឿងធ្លាប់ខូចចិត្តនឹងអ្នកណាមិនថាជារឿងធ្លាប់បរាជ័យក្នុងរឿងធ្វើការរឿងអតីតដែលមិនល្អក៏គួរតែបំភ្លេចចោលទៅចាប់ផ្ដើមជាថ្មីមានគំនិតថ្មីទើបអាចទទួលបានជីវិតថ្មីប្រសើរជាងនេះ10. ឈប់មើងងាយខ្លួនឯងការមើងងាយខ្លួនឯងនឹងធ្វើឲ្យអ្នកកាន់តែបរាជ័យព្រោះគិតថាខ្លួនឯងអន់ខ្លួនឯងមិនឆ្លាតលែងហ៊ានធ្វើអ្វីទាំងអស់ព្រោះគិតថាវានឹងមិនបានសម្រេចផងដែរ 11. ឈប់ដើរចាយខ្ជះខ្ជាយការដើរចាយខ្ជះខ្ជាយពេករកប៉ុន្មានក៏មិនសល់ដែរទោះពូកែរកបានច្រើនក៏គង់តែអស់ព្រោះចាយលើចំណូលដែលរកបានដូច្នេះគួរតែចេះដកលុយមួយចំនួនដែលរកបានមកសន្សំទុកនិងមួយចំនួនទៀតទុកវិនិយោគកុំចេះតែចាយមិនដឹងអីហើយនៅពេលត្រូវការចាំបាច់រត់រកខ្ចីឲ្យគេជួយវាមិនមែនជារឿងងាយស្រួលនោះទេ 12. ឈប់យករឿងស្នេហាធំជាងការងារបាត់បង់ស្នេហាវាអាចឈឺចាប់មួយគ្រាតែបើបាត់បង់ការងារវាវេទនាយូរអង្វែងណាមួយមនុស្សធំមនុស្សពូកែគេមិនគិតតែរឿងស្នេហានោះទេស្នេហាគ្រាន់តែជារឿងបន្តបន្សំឯរឿងធំនិងសំខាន់គឺការងារនិងអនាគតដូច្នេះតើអ្នកទាំងអស់គ្នាអាចសន្យាជាមួយនឹងខ្លួនឯងបានទេថានឹងធ្វើការកែប្រែនៅចំណុចទាំងអស់ខាងលើនេះបើអ្នកអាចធ្វើបាននោះជីវិតអ្នកនឹងបានល្អប្រសើរជាងមុនជាមិនខាន់